Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvelle pandémie. Et n'oubliez pas, cliquer le bouton s'abonner et partager la vidéo à vos voisins qui aiment apprendre la langue française. Aujourd'hui, on va parler quelle est la différence entre un coste de plus non et gras a plus non quel est la la diferent entre les deux mots okay ឥឡូវយើងគន្លែងបងមើលថ្ងៃនេះយើងនឹងសិក្សាអំពី acosd plus non ហើយនឹង gras a បុកនងហើយនឹង gras a បុកនងតើតភាពខុសគ្នារវាងការប្រើប្រាស់របស់វាយ៉ាងណា okay on va voir ensemble okay acosd plus non veut cause negative មានន័យថា acosd នេះគេប្រើជាមួយនឹងនងមានន័យថានៅពេលដែលបន្ទាប់ពី acosd ហ្នឹងវាត្រូវតែមាននងមួយ okay អញ្ចឹងនៅ acoustique គេប្រើ acoustique នៅពេលដែលគេចង់និយាយឬក៏បង្ហាញហេតុផលមួយដែលអវិជ្ជមានអូខេនេះនេះ negative អូខេហើយយើងមកឧទាហរណ៍របស់គេណា la rue est barrée oui à cause des travaux មានថា plo record card ឬក៏វាស្កូតវាអីហ្នឹងដោយសារតើការធ្វើដំណើរអូខេអញ្ចឹងនៅពេលដែលយើងចង់បង្ហាញអវិមួយដែលជាអវិជ្ជមានហើយវាមានហេតុផលទៅទៅយើងប្រើ acoustique អូខេមួយទៀតណា je dois mal oui a cause du bruit វិញ a cause du boy អ្នកខ្ញុំគេលក់សោះអាមួយម៉ាញ់ថ្លង់លំលែងស្អីស្អីទេណាបើយើងនិយាយភាសាខ្មែរយើងសម្មាថាអូអានេះលក់អត់អានេះលក់សោះអាថ្លង់មកយំម៉ាញ់ថ្លង់មកអូខេនេះ a cause du boy អញ្ចឹងនេះ ਆ ਆ បន្ទាប់ពី a cause du ហ្នឹងបងនងហ្នឹងមានន័យថាអានេះយើងឃើញដឺមែនណាក៏ប៉ុន្តែនៅពេលណាដែលនងហ្នឹងវាប្រែប្រួលមានន័យថានងនឹងជាភេទប្រុសនងនឹងជាភេទស្រីនងនឹងជាអឺ អ uh, <pegamy> okay? no. hmm. okay. okay? ឺប ਹੁ វចនៈឬកឯវចនៈគឺវាប្រែព្រោះនេះនេះនេះគេវាប្រែព្រោះអាដើនេះទៅជា D ដើនេះទៅជា D ដែរណាអញ្ចឹងអ្នកនរគ្នាបញ្ញត្តិ lain នឹងអូខេបញ្ញត្តិ lain នឹងមួយចុងក្រោយអូខេ grass R + non មានន័យថាអឺពងគេវាគឺ goal ça positive មានន័យថាវិជ្ជមានអូខេវិជ្ជមានឥឡូវយើងក្រឡេកមើលឧទាហរណ៍2ណាដែលថា je okay réussi réussi grâce à toi មានថាឯងប្រឡងជាប់ ខ្ញុំខ្ញុំប្រឡងជាប់ដោយសារត្អឯងបានជួយណាមានន័យថាមិត្តភក្តិយើងជួយជួយបើយល់ជួយណែននំជួយបង្ហាត់បរៀនបន្ថែមនៅពេលទៅនេយឹងទៅបានយើងប្រឡងជាប់អូខេអញ្ចឹងអានេះដោយសារដែរប៉ុន្តែតម្រងគេហៅថាវិជ្ជមានមានន័យថារឿងល្អណានៅពេលដែលយើងចង់ប្រាប់ថាដោយសារអ្នកណាណាណាមូលហេតុអីហ្នឹងអឺយើងអាចប្រើប្រាស់ grass A បងនំណាប៉ុន្តែគឺថត់នៅក្នុងតម្រងវិជ្ជមានអូខេអាមួយវិជ្ជមានអាមួយវិជ្ជមានអូខេមួយទៀតណាជឺដូបៀ ក្រាស់អូវៃប៊ូលគ ুই ប៊ូលគីមានខ្ញុំដេញស្រួលតែអាចតែប៊ូលគីហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះយើងបានសិក្សាអំពីពាក្យពីរថ្មីតម្រុចវិជ្ជាពីរថ្មីណាមានក្រាស់ស្អាតហើយនិងអាកូសិឌឺបុកនោះអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាទាន់វិមាស៊ីពូដេត្រអ្វេណូ